ជនសង្ស័យ2នាក់លួចដឹក3ប្រជាពលរដ្ឋចំនួន4ក្បាលដាក់រថយន្តជនសង្ស័យចំនួន2នាក់ត្រូវបានកម្លាំងសមត្ថកិច្ចចាប់ខ្លួនបានបន្ទាប់ពីធ្វើសកម្មភាពលួចក្របីបងប្អូនប្រជាពលរដ្ឋចំនួន4ក្បាលដាក់រថយន្តកាលពីថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022នៅចំណុចព្រៃជីកស្ថិតក្នុងភូមិបញ្ចាញឃុំក្ដុលសែនជ័យស្រុកទឹកផុសខេត្តកំពង់ឆ្នាំងជនសង្ស័យទី2នាក់ទី1ឈ្មោះមែនប៉ាវភេទប្រុសអាយុ31ឆ្នាំរស់នៅភូមិមណ្ឌលតាជោឃុំរួងស្រុកមេមត់ខេត្តត្បូងឃ្មុំទី2ឈ្មោះឈុនដាណិតភេទប្រុសអាយុ27ឆ្នាំរស់នៅភូមិមណ្ឌលតាជោឃុំរួងស្រុកមេមត់ខេត្តត្បូងឃ្មុំតាមសមត្ថកិច្ចបានដឹងថាបន្ទាប់ពីទទួលបានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋមានជនសង្ស័យធ្វើសកម្មភាពលួចក្របីរបស់បងប្អូនដឹកចេញពីក្រោលនៅចំណុចភូមិកាត់ហេតុទើបកំពុងចុះទៅភ្លាមភ្លាមឃាត់បានជនសង្ស័យ2នាក់សត្វក្របីចំនួន4ក្បាលញី3ក្បាលឈ្មោល1ក្បាលជនសង្ស័យដឹកឡើងរថយន្តសឹងយ៉ងកែឆ្នៃដាក់ត្រង់មួយគ្រឿងក្រោយចាប់ខ្លួនបានជនសង្ស័យទាំង2នាក់រួមជាមួយវត្ថុតាងសមត្ថកិច្ចនាំទៅសាកសួរនៅការិយាល័យជំនាញស្នងការខេត្តដើម្បីកសាងសំណុំរឿងតាមនីតិវិធី